បាទសូមជម្រាបសួរបងប្អូនទាំងអស់បាទថ្ងៃនេះផងដែរយើងនឹងចាប់ផ្ដើមនៅភាគទី1នៅក្នុងការសិក្សាភាសាអង់គ្លេសរបស់យើងសម្រាប់អ្នកដែលមានបំណងចង់ចេះភាសាអង់គ្លេសអាចនិយាយបានសរសេរបាននិងអាចបកប្រែបានគ្រប់ឯកសារទាំងអស់នោះគឺបងប្អូនចូលរួមទស្សនានិងបកប្រែនៅប្រយោគតាក់ទងនឹងការអប់រំខ្លីៗឬក៏ចំណេះដឹងខ្លីៗដែលខ្ញុំធ្វើការស្រាវជ្រាវយកមកចែករំលែកចែកចាយជូនបងប្អូននៅក្នុងពេលនេះបាទអរគុណច្រើនដើម្បីកុំឲ្យខាតពេលយើងចូលរួមសិក្សាទាំងអស់គ្នាបងប្អូនបាទអញ្ចឹងថ្ងៃនេះផងដែរខ្ញុំបានលើកឡើងតាក់ទងទៅនឹងប្រធានបទមួយដែលនិយាយអំពី8ចំណុចអត្ថប្រយោជន៍8ចំណុចនៃការថើបបាទការយើងថើបគ្នានឹងគឺក៏មានអត្ថប្រយោជន៍ដែរនៅក្នុងនោះគឺអត្ថប្រយោជន៍សម្រាប់សុខភាពនឹងមានដល់8ចំណុចដោយដុកទ័រម៉ាកូឡាបាទដោយដុកទ័រម៉ាកូឡាដែលគាត់លើកឡើងថាវាមានអត្ថប្រយោជន៍8ចំណុចបាទដែលភាសាអង់គ្លេសគេនិយាយថា8 health benefits of skiing បាទអញ្ចឹង8អត្ថប្រយោជន៍8ចំណុចសំខាន់នៃការថើបរបស់យើងបាទអញ្ចឹងនៅក្នុងនោះវាមាន8ចំណុចប៉ុន្តែនៅក្នុងភាគទី1នេះខ្ញុំលើកឡើងតែ2ចំណុចមកទេដើម្បីឲ្យបងប្អូនសិក្សាទៅងាយយល់ងាយចងចាំបាទហើយយើងមានភាគបន្តបន្តទៀតសម្រាប់ឲ្យយើងសិក្សារៀនសូត្របន្តបន្តរហូតដល់បញ្ចប់8ចំណុចសំខាន់សំខាន់ហ្នឹងហើយខ្ញុំនឹងព្យាយាមសង្ខេបឲ្យខ្លីៗងាយយល់ហើយយើងនឹងសិក្សាទាំងអស់គ្នាបាទតោះចាប់ផ្ដើមអូខេ8ចំណុចហ្នឹងចំណុចទី1គេនិយាយថា reduce your blood pressure អូខេ kissing have to dilate your blood vessel which many have lower your blood pressure. The second one is relieve cramp and headache. The blood vessel dilation effect described above also help to relieve pain, particularly from headache or menstrual cramp. Okay. បងប្អូនមុននឹងយើងបកប្រែកាសែតបានយើងបកប្រែកាសែតឬបកប្រែអត្ថបទបានយើងត្រូវមើលពាក្យពិបាកពិបាកមួយសិនមើល keyword វាសិនតើពាក្យណាដែលពិបាកខ្លះអូខេចូលរួមទស្សនាទាំងអស់គ្នាបងប្អូនអូខេយើងមើលអូខេបងប្អូនមើលពាក្យខាងលើមកដូចជាអត់មានពាក្យពិបាកទេពាក្យ reduce ប្រែថាកាត់បន្ថយ blood pressure ប្រែថាសម្ពាធឈាមអូខេយើងមើលពាក្យពិបាកដូចជាមានពាក្យពិបាកនេះមួយពាក្យថា dilate បងប្អូនមើលខាងក្រោមខ្ញុំមើលពាក្យ new word យើងរៀនពាក្យថ្មីដល់គ្នា dilate ហ្នឹងគឺវាជា verb ប្រែថាកិរិយាសព្ទមានថារីកពង្រីកធ្វើឲ្យរីកឡើងធ្វើឲ្យរីកធំទៅអញ្ចឹងគឺវាមានន័យថាអញ្ចឹងយើងមើលបន្តទៀតពាក្យ vessel នេះមិនមែន vessel ទេបងប្អូនណាគឺ vessel vessel ហ្នឹងគឺយើងប្រែថាផ្នែកវិជ្ជា noun នាមយើងប្រែថាសរសៃឈាមឬក៏បំពង់អីចឹងទៅ
ណាបងប្អូនតើវាភ្ជាប់ជាមួយ blood vessel វាទៅជាសរសៃឈាមអូខេហើយមើលបន្តទៀត which many have lowers your blood pressure អូខេតើមានពាក្យបាទទេ relief gram and headache អូខេពាក្យ relief បងប្អូនខ្លះក៏បានចេះហើយបងប្អូនខ្លះក៏នៅពាក្យ relief នេះគឺមានន័យថាធ្វើឲ្យធូរស្រាលឬយើង relief stress យើង relief any feel the bad we relief and we go outside we go countryside we climb the mountain because we want to relief the stress មានន័យថាអញ្ចឹងមានន័យថាយើង relief យើងធ្វើអារម្មណ៍របស់យើងនឹងឲ្យធូរស្បើយឡើងបាទអូខេមើលមួយទៀតយើងមើលបន្តទៀតបាទ release pain particular from headache and menstrual gram ហ្នឹងបងប្អូន menstrual ហ្នឹងប្រែថាម៉េចបាទ menstrual ហ្នឹងគឺមានន័យបើសិនជាយើងប្រែដាច់ពាក្យមួយម៉ាត់នេះវាជា adjective menstrual នេះខ្ញុំអត់បានប្រែចូលក្នុងនេះទេគឺវាមានន័យថាបើយើងនិយាយពីស្ត្រីអាហ្នឹងខ្ញុំអត់ជាស្ត្រីគឺដំណើរការនៃការមានរដូវមករដូវអីចឹងទៅបាទហើយចំពោះពាក្យ gram នេះគឺយើងប្រែថារមួលក្រពើ noun មនៈវិជ្ជនាមរមួលក្រពើឬក៏គេហៅថាក្តាមកាច់អីចឹងទៅណាខ្មែរយើងអូខេអញ្ចឹងយើងដឹងពាក្យពិបាកបាក់អស់ហើយអញ្ចឹងយើងចាប់ដើមប្រែនិយាយដើមប្រែប្រយោគទាំងមូលម្ដងស្ដាប់ថ្មីម្ដងទៀតអូខេ8 health benefit of kissing 8ចំណុចសំទុះអត្ថប្រយោជន៍8ចំណុចសម្រាប់សុខភាពនៃការថើបអីចឹងទៅអូខេចំណុចទី1 reduce your blood pressure កាត់បន្ថយសម្ពាធឈាមរបស់អ្នកអូខេវាអាចជួយកាត់បន្ថយសម្ពាធឈាម kissing have to dilate your blood vessel which may help lower your blood pressure ការថើបគឺអាចជួយពង្រីកណាបងប្អូន dilate មិននេះគឺយើងប្រែថាពង្រីក dilate your blood vessel គឺជួយពង្រីកសរសៃឈាមរបស់យើងអូខេការថើបនឹងគឺវាជួយពង្រីកសរសៃឈាម which may help lower your blood pressure ដែលវាអាចអូខេ which may ដែលវាអាចជួយឲ្យសម្ពាធឈាមរបស់អ្នកនឹងធ្លាក់ចុះអូខេសម្ពាធឈាមធ្លាក់ចុះមានន័យថាសម្ពាធឈាមយើងឡើងខ្ពស់ន័យថាយើងស្ពាតសរសៃឈាមកាលណាសម្ពាធឈាមរបស់យើងវា dilate វា រីកធំអញ្ចឹងឈាមរបស់យើងវាមានដំណើរការស្រួលអូខេមានន័យថាអញ្ចឹង second one ទី2 relief grams and headache អញ្ចឹងមានន័យថា gram នេះយើងមើលពីប្រវត្តិមិនគេឲ្យរមួលក្រពើ headache នេះគឺឈឺក្បាលអូខេអញ្ចឹងមានន័យថាទី2ហ្នឹងគឺគេដាក់ចំណុចទី2គឺជួយធ្វើឲ្យធូរស្បើយតកតងនឹងការរមួលក្រពើឬក៏ឈឺក្បាលអីទៅនឹងឈឺក្បាលអូខេ The blood vessel dilation effect describable also have to relieve pain particular from headache and menstrual cramps អូខេយើងចេះពីពិបាកហើយឥឡូវយើងប្រែទៅអស់គ្នាយើងត្រូវប្រែចាប់ពី effect នេះទៅវាប្រែមកចេះវិញអញ្ចឹងមានន័យថាឥទ្ធិពលអូខេឥទ្ធិពលឬក៏អត្ថប្រយោជន៍ដែលសរសៃឈាមរបស់យើងវារីកធំ
គឺបានពីពណ៌នានៅខាងលើហើយនេះគឺយើងបានពណ៌នេះខាងលើនេះហើយ above ពណ៌នេះខាងលើហើយវាមិនវាថែមទាំងជួយrelief នេះយើង relief មិននេះយើងថែមទាំងជួយធ្វើឲ្យធូរស្បើយនៅភាពឈឺចាប់អូខេ pain pain ហ្នឹងគឺភាពឈឺចាប់អីមួយចំនួនភាពឈឺចាប់ដែលមានច្រើនផ្នែកអូខេ particular មានជាផ្នែកជាផ្នែកឬក៏តែមានច្រើនផ្នែកមកពីប្រភពដូចជា headache from headache ដែលមានប្រភពមកពីដូចជាឈឺក្បាល or menstrual gram អូខេនឹងគឺជាការអូខេ menstrual gram មានន័យថាវាគឺឈឺក្បាលឬក៏មកពីប្រភពនៃដំណើរធ្វើឲ្យរមូលក្រពើរបស់យើងគេថាយើងមូលក្រពើធ្វើឲ្យយើងឈឺជុកចាប់ខ្លាំងណាមិនដែរនៅក្នុងនឹងលោកដុកទ័រមកគលាគាត់បានបញ្ជាក់ឲ្យច្បាស់ថាទី1គឺវាអាចជួយឲ្យយើងសម្ពាធឈាមរបស់យើងកាត់បន្ថយនៅជំងឺសម្ពាធឈាមរបស់យើងទី2គឺអាចធ្វើឲ្យវាសះស្បើយឬក៏រាងធូរស្បើយនៅអាការៈរមូលក្រពើហើយនឹងជួយក្បាលអូខេ Gramps and headache អូខេបងប្អូនខ្ញុំគិតថាប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយយើងរៀនខ្លីៗបានអត្ថប្រយោជន៍ច្រើនទី1គឺយើងអាចប្រើប្រាស់ប្រែភាសាអង់គ្លេសបានជាប្រយោគពេញលេញយើងអាចយល់អំពីពាក្យថ្មីថ្មីនេះយើងអាចយល់អំពីពាក្យថ្មីថ្មីរៀនពាក្យថ្មីថ្មីរហូតហើយមួយទៀតគឺយើងអាចបានទទួលចំណេះដឹងពីអត្តន័យនៃការប្រែរបស់យើងពួកខ្ញុំ